ជាដំបូងនេះសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះញោមដែលនៅឯសង្កាត់រតនៈក្រុងបាត់ដំបងបាទជាថ្មីម្ដងទៀតសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះញោមទាំងឡាយដែលបានអញ្ជើញមកពីសង្កាត់រតនៈក្រុងបាត់ដំបងដែលមានសទ្ធាជ្រះថ្លាបាននាំមកដោយថាវិការមួយចំនួនដើម្បីរួមចំណែកសម្រាប់បុណ្យការប្រាក់វត្តអូតគីក៏ដូចជាការចូលរួមចាក់ដីការកសាងរូបសំណាកសម្ដេចជូណាតក៏ដូចជាការចូលរួមកសាងអ្វីផ្សេងៗជាច្រើនទៀតផងដែរប៉ុន្តែចឹងអាត្មាភាពសូមអានឈ្មោះតែម្ដងប៉ុន្តែគឺនៅញោមញាតដែលបានចូលរួមដែលមកពីសង្កាត់រតនៈក្រុងបាត់ដំបងប៉ុណ្ណោះអាត្មាសូមអានមួយវគ្គដែលមានក្រុមពុទ្ធបរិស័ទទាំងនៅក្នុងនោះគឺមានញោមក៏ចូលបន់ផ្កាប្រាក់ទាំងអញ្ចឹងគឺពុទ្ធបរិស័ទសង្កាត់រតនៈក្រុងបាត់ដំបងហ្នឹងបានចូលរួមពិធីបន់ផ្កាប្រាក់វត្តអូតគីកន្លងទៅហ្នឹងគឺមានថវិកាសរុបចំនួននឹងសម្រាប់ថវិកាសរុបចំនួន 545,000 បាទជាថ្មីម្ដងទៀតពុទ្ធបរិស័ទដែលមកពីសង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងបានចូលរួមពិធីបុណ្យផ្កាប្រាក់វត្តអូតគីចំនួនសរុបទាំងអស់បាទសរុបទាំងអស់គឺចំនួន 545,000 រៀលបាទ 545,000 រៀលហើយថាពិការនេះគឺតាមរយៈញោមស្រីឧបាសិកាលឹមអានបាទណាក៏ហើយមានពុទ្ធបរិស័ទដែលបានចូលរួមជាដីផងដែរគាត់មកនោះគាត់ចូលរួមជាដីតែម្ដងគាត់មិនមកបន់តកាទេគឺគាត់ថែមនឹងចូលថ្លៃដីទៀតនៅក្នុងនោះមានឧបាសិកាច័ន្ទអាយបើឧបាសិកាច័ន្ទអាយញោមមានសទ្ធាជ្រះថ្លាបានជួយដី5ឡានស្មើនឹង150,000រៀលបើព្រោះ1ឡាន30,000បើញោមឧបាសិកាសេងជីទៀតដី1ឡាន30,000រៀលញោមឧបាសិកាពិនណៃ30,000 រៀលញោមបាសិកាកែខាន់ថង30,000រៀលញោមឧបាសិកាកឹមញ៉ាប់30,000រៀលញោមឧបាសិកាប៊ុនពោ30,000រៀលញោមឧបាសិកាធូប៉ុង30,000រៀលញោមឧបាសិកាលឹមអាន30,000រៀលញោមឧបាសិកាតុងម៉េងហៀងចំនួន30,000រៀលញោមបាសិកាឆាន់ជាបាសិកាថៃសុកជាចំនួន30,000រៀលបើគាត់នៅផ្សារបងជោគជោគខ្ញុំឆាន់ជាខ្ញុំថៃសុកជានៅផ្សារបងជោគបើដែលផ្ញើតាមញោមបាសិកាលឹមអានដែរហ្នឹងចំនួន30,000រៀលហើយញោមដាក់ថាអ៊ីម៉មទៅនៅផ្សារបងជោគដែរហើយចំនួន 15,000 រៀលទៅគឺស្មើនឹងដីកន្លះឡានប៉ុណ្ណាហើយនេះគឺសម្រាប់ញោមដែលបានចូលថ្លៃដីទៅមានបាសិកាសេងជី30,000 បាសិកាពិនណៃ30,000 បាសិកាកាខាន់ថង30,000 បាសិកាកឹមញ៉ាប់30,000 បាសិកាប៊ុនពោ30,000 បាសិកាធូផុង30,000 បាសិកាលឹមអាន30,000 ឧបាសិកាតុងម៉េងហៀង30,000 ឧបាសិកាច័ន្ទអាយ150,000រៀលបាសិកាឆាន់ជាថៃសុកជា30,000រៀលបាសិកាអ៊ីម៉មសាបងឈូក15,000រៀលបើ15,000រៀលបើហើយដូច្នេះអាត្មាភាពសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះញោមទាំងអស់គ្នាដែលបានចូលរួមឧបត្ថម្ភសម្រាប់ពិធីបុណ្យផ្កាប្រាក់ក៏ដូចជាការជួយថ្លៃដីនៅក្នុងវត្តអូតគីផងដែរហើយដូច្នេះហើយ
ខ្មាក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិពលគឺគុណកៅទាំង3នៃប្រតនត្រៃសូមជួយបីបាច់ថារសាញោមញាតទាំងអស់គ្នាសូមឲ្យបានតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រប់គ្នាប៉ុណ្ណាសូមអនុមោទនា